សិតបំពេញខ្សែអាចហើយដោយអត់ដែលសម្ដែងខ្លួនតឯងហើយម្ដែងចឹងទៅហើយអត់មានជំរឿទៅក្នុងបរមត្ថអភិធម្មអីសមថៈវិបស្សនាអីទេសម្ដែងទៅនៅក្នុងរឿងជីវិតយ៉ាងសាមញ្ញស្ដាប់បានទាំងអស់គ្នាទាំងក្មេងទាំងចាស់ហ្នឹងណានឹងទៅតាមនឹងចឹងចឹងទៅណាចឹងបន្តិចចឹងទៅចំពោះសេចក្តីស្លាប់នឹងបន្តទៅទៀតរឿងស្លាប់បាត់បង់អាយុជីវិតមានទុំជ្រុះណាទុំតែរឿងទុំជ្រុះនោះមិនមែនថាទុំល្អទេណាមានអាទុំស្អុយដែរតើជ្រុះមកទុំមែនតែក៏ស្អុយទៅទៅអាហ្នឹងក៏វិសាអត់កើតដែរវាមានអាទុំល្អណាជ្រុះមកអរិយទទួលតែម្ដងអាហ្នឹងមិនចាំបាច់ពន្យល់អីមកក្នុងរឿងជីវិតទេណាទេណាអ្នកញោមត្រង់តែគិតស្ដាប់តាមនឹងទេហើយអាទី2នោះស្អុយជ្រុះអីស្អុយជ្រុះអាហ្នឹងមិនល្អស្អុយជ្រុះវាអត់បានរើសយកមកធ្វើអីចាទេហើយយ៉ាងទៀតជ្រុះពីខ្ចីណាឬក៏ចាស់សាធាលអីចឹងដែររូបដូចថាគេគប់គេប្រវែងទៅក៏តាមធម្មតាតែគាត់ទៅទុំទៅបានរូបអានឹងនិយាយពីរឿងស្លាប់អស់អាយុណាចឹងហើយដល់ទៅវាមិនតាំងអស់អាយុផងណាត្រូវស្លាប់ទៅតាមពធហើយថាស្លាប់ដោយអំណាចឧបិឆេតកកម្មឬឧបភេតកកម្មដែលត្រូវកម្មចូលមកកាត់ផ្ដាច់នោះណាមែនអានឹងពីរឿងដូចផ្លែឈើចឹងមិនតាន់ទុំអីទេគេគិតគេក្វែងចឹងទៅតែខ្ចីនៅចាស់អីចឹងក៏ក៏អាចដើម្បីយកមកទទួលទានបានដែរទាំងស្វាយអីជាលក់អំបិលទឹកប្រហុកទៅជ្រក់ទៅអីចឹងទៅអានឹងដែលវាល្អនេះគ្រាន់តែរៀបរាប់អំពីរឿងការបាត់បង់ជីវិតរបស់មនុស្សយើងហើយដូចស្វាយអីហ្នឹងជ្រុះតាំងពីក្តិតណាទេណាណាជ្រុះតាំងពីក្តិតហ្នឹងក៏សម្បែណាស់ដែរអានឹងវាចឹងរឿងជីវិតហ្នឹងកើតមកស្លាប់ពីក្មេងពីក្មេងមកសន្ធឹកមកសន្ធាប់ហើយយើងបានរស់តាមតែ50ឆ្នាំនេះទៀមទេរស់អីទៀតវាអត់មែនជារឿងដែលសម្រាប់យើងទៀមទេប្រពេលវេលាទៅធ្វើឲ្យយើងមួយថ្ងៃមួយថ្ងៃនេះអានឹងជាការអនុគ្រោះណាស់ហើយហើយយើងត្រូវយកពេលវេលាហ្នឹងមកប្រើប្រាស់យ៉ាងណាស្រាប់តែយើងទេសន្តែបើថាយើងធ្វើខុសអាហ្នឹងអត់មានអនុគ្រោះអីទេអាហ្នឹងជាច្បាប់ធម្មជាតិច្បាប់កម្មទាំងណាយកតែធ្វើទៅតាមហ្នឹងចឹងទៅហើយរឿងដូចបាសកកើតទឹកហ្នឹងមានឧបឆេតកកម្មកម្មចូលមកកាត់ក្បាស់អត់ល្បាយបន្តិចទៅដើម្បីក្រុមព្រួសារអីញាតិមិត្តអីហ្នឹងមកឃើញថាចុះបើកម្មចូលមកកាត់ផ្ដាច់អញ្ចឹងតែក្រោយពីស្លាប់ទៅបដិសន្ធិយ៉ាងណាអានោះវាចែកជា3ទៀតណាចែកជា3ទី1គឺបាបកម្មដែលតែចូលមកកាត់ផ្ដាច់ហ្នឹងត្រូវគេវាយសម្លាប់ទៅខ្លងសម្លាប់អីហ្នឹងដោយប្រាវុធអីចឹងអាហ្នឹងបាបកម្មឯណានេះមួយហើយទៅចូលមកផ្ដាច់នោះវាមិនមែនបំទេ
សកត់ជាបាទៅស្បធ្វើណាទៀតណាដែលនាំឲ្យយើងស្លាប់អញ្ចឹងនោះណាចូលមកបដាច់ណាតែព្រោះអារឿងអុពឆេកកកម្មហ្នឹងវាមានកុសលចូលមកកាត់ដែរណាទៀតតែមានកុសលចូលមកកាត់ដែរស្លាប់ព្រោះធ្វើទៀតនៅក្នុងនរកក៏មានកុសលកម្មចូលទៅកាត់ដែរដូចជាតាមវលិកាអីកុសលកម្មវាចូលទៅកាត់ឈប់ឲ្យនៅជានរកទៅណាទៅឋានទេវលោកជាន់តុកឆិតអីនោះទៅណាឬក៏ដូចជានាងបដិពោជិកាអីចឹងតែមានខំប្រឹងធ្វើបុណ្យកុសលតាំងតែពីកើតមកខំប្រព្រឹត្តបរិបត្តិដើម្បីបានទៅកើតជាមួយនឹងមេលាធារីទេវបុត្រដែលជាប្តីនៅទេវលោកចាំតាវតឹងនោះហើយខ្លួនឯងឡើងបេះកាហើយស្រាប់តែចុកតិព្រឹបបាត់មកហើយមកកើតជាមនុស្សនៅក្នុងតាវតីចាំជាតិបានអញ្ចឹងព្រមខំប្រឹងធ្វើបុណ្យដើម្បីបានទៅកើតក្នុងសំណាក់ព្រះស្វាមីនៅឋានតាវតឹងវិញហើយដល់ធំពេញវ័យទៅម៉ែអីឲ្យមានប្តីក៏មានទៅមានប្តីនៅស្រុកមនុស្សហ្នឹងមានកូន1 2 3 4ខំប្រឹងធ្វើបុណ្យរហូតហើយក៏ស្លាប់ដូចជាបតិបលុតចឹងទៅអត់មាននរណាមកវាយមកសម្លាប់មកអីទេគេថាស្រាប់តែរលត់ស្លាប់ចឹងទៅតែហ្នឹងរួចទៅក៏ត្រូវទៅប្រេតសន្ធិនៅឋានទេវលោកទៅរកជួបមេលាភិរិទេវបុត្រទេវបុត្រនោះថាអូបាត់មុខមកព្រឹកព្រឹកតាមការតាំងទៅបាត់មុខនាងទៅណាបាត់មុខមកព្រឹកអញ្ចឹងបានគេរៀបរាប់ខ្ញុំម្ចាស់ចកតេខ្លួនធ្វើដល់ម្លឹងផងចកតេទៅណាទៅខ្ញុំចាស់ទៅកើតជាមនុស្សក្នុងកាលវិថីទៅបានរៀបរាប់ពីរឿងខំប្រឹងធ្វើបន្តធ្វើអីទៅមេលាភិរិទេវបុត្រទួថាចកមនុស្សចលោកយ៉ាងម៉េចដែរស្វាមីជាម្ចាស់ហើយមនុស្សនឹងប្រមាថណាថាដូចជារស់នៅអាយុមកសង្ខៃអញ្ចឹងឬក៏ដូចជាអត់ចេះស្លាប់អញ្ចឹងដែលសត្វថ្ងៃមនុស្សអាយុ100ឆ្នាំស្លាប់ក៏ហ្នឹងធ្វើឲ្យមាននេះសេរីទេវតសង្វេចឹងហើយមនុស្សនឹងប្រមាថតាំងពីណាពីណីអញ្ចឹងមកវិញថាដូចជាខ្លួនឯងអត់ស្លាប់អញ្ចឹងគិតតែពីរឿងធ្វើបាបឲ្យខ្លួនឯងរស់ធ្វើបាបឲ្យខ្លួនឯងរស់អានឹងរស់នៅដើម្បីសុបាយអញ្ចឹងទៅអាហ្នឹងដែលហៅថាប្រមាទនោះណាអាហ្នឹងអាហ្នឹងត្រឹមតែលើកឧទាហរណ៍ខ្លះខ្លះអំពីរឿងអ្នកដែលស្លាប់ទៅវាមិនមែនបាបកម្មចូលមកកាត់ណាតែវាស្លាប់ដោយសារបឹងចូលមកកាត់អត់ឲ្យនៅរស់ក្នុងកំណើតតាបាយភូមិឬក្នុងកំណើតជាមនុស្សត្រូវឲ្យទៅកម្មទេវលោកវិញបឹងហ្នឹងគឺត្រូវមកនាំយកទៅអញ្ចឹងហ្មងទៅណាតែនឹងឲ្យប្រតិសន្ធិទៅរឿងស្លាប់ហ្នឹងគឺអញ្ចឹងដែរណាតែអ្នកដូចយើងស្លាប់ទៅត្រូវគ្រោះថ្នាក់អីអីអញ្ចឹងអាហ្នឹងបាបកម្មហើយតែមានច្រើនសម័យពុទ្ធកាលក្នុងរឿងរ៉ាវមានច្រើនណាត្រូវចោលវាយស្លាប់ហ្នឹងតែដូចជាចូលកាលបាសកមហាកាលបាសកអីអីតែត្រូវគេវាយទៅអីអញ្ចឹងទៅហើយអ្នកផ្សេងទៀតនួនតកោបាអីអញ្ចឹងច្រើនណាទៀតណាដល់ពេលកម្មនឹងវាចូលមកកាត់អញ្ចឹងបាបកម្មនឹងវាត្រឹមតែមកសម្លាប់ទេតែវាអត់បានឲ្យផលទេដូចជាប្របាទពេញវិសាអញ្ចឹងបំទៅសល់ឯណានេះមួយដែលព្រះអង្គបានធ្វើឲ្យព្រះអង្គបដិសន្ធិក្នុងទេវលោកណាក្នុងឋានចាតុមហាឫកា
្នឹងទៅតាមអធិស័យរបស់ព្រះអង្គឆ្លប់កើតជាកំណើតយៈហ្នឹងយូរមកហើយទេបើអញ្ចឹងទៅអធិស័យហ្នឹងវាបង្អោនទៅក្នុងកំណើតហ្នឹងជាសំឡាញ់របស់ព្រះបាទវិស្វរណ៍ជាសោតាបណ្ឌិតពលដូចគ្នាព្រះបាទពេញវិសាហ្នឹងទំបីតាលព្រះអង្គមិនទាន់ខោជីវរង្គត់មានយៈជាពួកម៉ាទេមានយៈជាសំឡាញ់ថ្ងៃមួយលើថានាងណានោះនៅស្រុកណានោះស្អាតអោយៈនាំទៅទេអោយៈនាំរត់យៈនាំយកទៅដល់ដោយរត់ទៅបាននៅនាងនោះទៅបានកូនមួយអភ័យរាជកុមារនេះអញ្ចឹងអានឹងចង់បញ្ជាក់ថាមានយៈជាពួកម៉ាទេធ្លាប់កើតយៈពីជាតិមុនមកហើយដល់ពេលចូលទីវង្គត់ទៅកកាន់កំណើតយៈណាស់នៅខាងជើងភ្នំព្រះសមាទេខាងខាងចាស់តំហើយកានៅខាងជើងហ្នឹងក្រោមការគ្រប់គ្រងរបស់ព្រះបាទវិស្សវណ្ណឬសកុវេរៈស្ដេចយៈណាមានសេនាបតីយៈណាទេសេនាបតី28រូបណាមានសាតាចរិយៈហេមរតៈយៈអីនោះតែសេនាបតីយៈណាហ្នឹងអានេះចង់និយាយថារឿងប្របាទពិសាដោយសៅទីរង្គត់ហ្នឹងដោយសារបាបប្រកម្មបាបប្រកម្មដែលព្រះអង្គបានធ្វើទេចូលមកកាត់អាយុជីវិតត្រូវមាននឹងចិត្តរបស់កូនហ្នឹងឯងតែក្រក់តែត្រូវហ្នឹងវាត្រូវធ្វើឲ្យព្រះអង្គសៅទីរង្គត់ទៅបាបប្រកម្មចូលមកកាត់ហ្មងណាប៉ុន្តែក្រំតែកាត់នៃអាយុជីវិតមិនបានឲ្យផលទេណាទីទីបាបប្រកម្មនឹងចូលមកកាត់មែនហើយបាបប្រកម្មនឹងក៏អត់បានឲ្យផលហើយក៏អត់បានបើកឱកាសឲ្យកម្មដីឲ្យផលដែរដូចជាបាបពិសាអីក៏អត់ដែរព្រោះតែចូលមកកាត់រួចទៅអត់មានកម្មដីណាឲ្យផលទេខ្លួនឯងក៏មិនបានឲ្យផលដែរបើអញ្ចឹងចិត្តថាដូចណាបើអត់មានកម្មឲ្យផលអញ្ចឹងក៏អត់មានប្រសិទ្ធិបុគ្គលនេះជាព្រះអរហន្តដែរដោយជាព្រះមហាមោគលានជាដើមចឹងណាបាបប្រកម្មណាទៀតព្រះមហាមោគលានជាព្រះអរហន្តហើយតែបាបប្រកម្មដែលធ្វើពីជាតិមុនយូរហើយនោះចូលមកកាត់នៅជីវិតត្រីព្រះអរហន្តអីក៏ដោយតែបាបប្រកម្មនឹងខ្លាំងណាស់មានរិទ្ធណាស់រិទ្ធលើវិខុសទាំងឡាយអត់មានណាដោយព្រះមហាមោគលាននេះហើយក្នុងសាវកទាំងអស់មិនថាភិក្ខុណីបាទសង្ឃបាទសិកាទៅវាតែព្រះដំណិតភិក្ខុចឹងព្រះមហាមុខលៀនលើគេទាំងអស់ហើយត្រូវទៅគប់តិចទីបាក់ស្អឹងអីអស់ចឹងហើយយើងពិចារណាមើលសេចក្តីនឹងទៅវាមិនជារំភើបចិត្តឬក៏ថាញាប់ញួរក្នុងចិត្តអីពេកក្នុងរឿងឪពុកក្នុងរឿងសាមីអីដែលគាត់ចែកឋានទៅនោះគឺយើងវាគ្មានទៅរឹកអីដូចជាព្រះមហាមុខលានទេណាព្រះមហាមុខលានគឺអម្បាព្រះមហាមុខលានគង់តែទទួលគ្រោះថ្នាក់ដោយសារគេគប់ព្រះមហាមុខលានដល់តែទឹកឆ្អឹងលើកអញ្ចឹងទេហើយព្រះមហាមុខលានមិនតន់ប្រេះនិទានអត់មកទៀតទេប្រមូលធាតដល់រិទ្ធដល់ឈាមនឹងឯងមកក្រាបស្ាយសង្គមលាព្រះរាមធិយៈចិនបានប្រតិទានមានរិទ្ធដល់តែប៉ុណ្ណឹងណាហើយយើងមានរិទ្ធអីល្មមងប់ដែរនឹងទៅតាមកំណែហ្នឹងទៅដូចចាំរឿងហ្នឹងវាដូចតែបានបញ្ជាក់ពីខាងដើមហើយតែសំខាន់គឺយើងបានបំពេញសេចក្តីល្អឃើញណាត្រៀមហើយស្រេច
អញ្ចឹងប្រភេទជាអ្នកនឹងបែកព្រៃទៅដូចជាដូរសម្លៀកបំពាក់អញ្ចឹងណាគេដូរអត្តភាពហ្នឹងយើងយើងចាំយកនៅសុខតិភពបានដោយម៉ាច់នៅគុកសល់អាហ្នឹងវាអត់ទៀងដែរវាមិនដឹងជាចិត្តអីទេណាដែលត្រូវឲ្យប្រសិទ្ធិនិយាយត្រឹមថាធ្វើបន់ឲ្យទៅច្រើនទៅព្រោះជាបាបឲ្យផលសិនក៏បន់យើងវាមិនបាបទៅណាឬយើងមានព្រៀងរៀបចំហើយចាំតែបាបឲ្យផលអស់ឬក៏បន់របស់យើងចូលទៅតាមចាប់ផ្ដាច់អាហ្នឹងមិនបាបឲ្យសុខទៅហើយលឿនណាយលឿនណាយចំពោះវត្តសង្សារធន់ត្រង់វត្តសង្សារដែលវាប្រព្រឹត្តទៅក្នុងរឿងទុក្ខទោសគ្រោះថ្នាក់លំបាកលំបិនកាត់គ្រប់អញ្ចឹងក៏រួមព្រះនិព្វានទៅអានេះរឿងរឿងទី2រឿងទី3ឧបឆេតកកម្មទៅចូលមកកាត់ស្ដាច់ចូលមកកាត់ស្ដាច់ស្លាប់ដែរហើយឧបឆេតកកម្មដែលជាបាបជាអកុសលនឹងឲ្យផលខ្លួនឯងទៀតទី3ទៀតចូលមកសម្លាប់ហើយហើយថាឧបឆេតកកម្មរួចដើរតួជាចេតនកកម្មខ្លួនឯងណាអានេះមានច្រើនទៀតមានច្រើនណាដូចជាទេវតាបាបកម្មចូលមកសម្លាប់ណាទៀតស្លាប់រួចខ្មោចអត់ឃើញស្បក្នុងដីបាត់ណាមានចិញ្ចាអីហ្នឹងចិត្តបាបកម្មចូលទៅសម្លាប់ហ្នឹងអត់ឲ្យរួចខ្មោចឃើញទៀតណាអានឹងយកផែនដីលហើយស្រូបយុទ្ធបាក់លាប់ស្បចោលក្នុងដីប្រតិសន្ធិក្នុងនរកហ្នឹងមិនទៅនរកចឹងមនុស្សហ្នឹងទេណាគេស្លាប់ចោលខ្មោចក្នុងដីណាអានឹងហើយបាបហ្នឹងបាបដែលមកសម្លាប់ហ្នឹងមានកម្លាំងដើរតួជាចេតនកកម្មឲ្យប្រតិសន្ធិណាច្រើនណាណាសម័យពុទ្ធកាលក្នុងរឿងរ៉ាវមានច្រើនទូសីមេណាហ្នឹងដែលជាអតីតព្រះមហាមោគលានក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធចក្រសង្ឃោចូលក្នុងក្មេងធារកោក៏វែងព្រះវិពុរៈអតិសាវកស្ដាំព្រះសម្មាសម្ពុទ្ធចក្រសង្ឃោព្រះមានលោកាបែបវរកាយមើលមកព្រះវិពុរៈមានប្រពុតិការថាមានមិនស្គាល់ប្រមាណច្រើនតែមានប្រពុតិការប៉ុណ្ណឹងទូសីមេចុកតិព្រឹកអត់បានប្រចាំទេវលោកវិញផងទាំងចុកតិព្រឹកទៅនរកដែរអានឹងក្នុងមេរៈបច្ចៈនិយសោតនោះព្រះមហាមុគលានគំរាមមេចូលក្នុងខ្លួនលោកណាព្រះមហាមុគលាននឹងគំរាមថាយើងស្លាប់ហើយជាមេនោះជានរៈនោះអានឹងអានឹងបាបកម្មតែដែលគប់ព្រះវិភូរៈហើយក្មេងព្រះតោនោះអត់បាបទេព្រោះអានេះវាជាចេតនារបស់មេណាក្មេងព្រះតោនោះអត់មានចេតនាអីណាត្រង់តែមេនឹងខ្ជិលដៃកូនក្មេងនឹងគប់ណាបើមេនឹងទៅធ្វើនិមិត្តផ្សេងផ្សេងធ្វើជាពិខោទៅរវត្តត្រីបដាខ្សែចូលព្រៃគួយទៀមស្រាទៀកកៅជាមួយស្រីស្រីមេនឹងវានិមិត្តអញ្ចឹងឲ្យអ្នកស្រុកខឹងនឹងលោកជួបលោកអ្នកមានសិលមែនទេជេរលោកហ្មងទេតែទុស្សរាយនឹងលោកក្លាប់ទៅធ្លាក់នរកសម្បើមអាហ្នឹងវាបាបចិត្តរបស់អ្នកស្រុកហ្នឹងដោយសារតែមេរនិមិត្តទៅខ្លួនឯងអត់បានបង្ការពិតទេចឹងខ្លួនឯងអត់បានបង្ការពិតណាហើយមានចិត្តទទូចជាមួយវិខអ្នកមានសិលជេរលោកអាហ្នឹងទៅនរកអាហ្នឹងវាបាបត្រួតចិត្តរបស់ខ្លួនឯងអ្នកខឹងអ្នកជេរអ្នកទទូចហើយមេដែលធ្វើអញ្ចឹងហ្នឹងដើម្បីឲ្យ
ចិត្តរបស់លោកនឹងងប់ញួរញាប់ញួរនៅការជេរតែព្រះសម្មាសម្ពុទ្ធចក្ខុសម្ពោទូមានជានិច្ចដែរគេជេរគេស្ដីនេះគឺគេជេរចំពោះបាទានខណ្ឌទុកទេហើយមានដឹងថាលោកអត់ញាប់ញួរក្នុងចិត្តអញ្ចឹងធ្វើនិមិត្តជាពិខុសដកដេកគេវល់នៅអាកាសហើយនិមន្តទៅបិណ្ឌបាតដោយរិទ្ធធ្វើជាពិខុសក្នុងរួមចម្រើនកម្មខានយ៉ាងនេះយ៉ាងនោះនឹងអញ្ចឹងទៅហើយដល់អញ្ចឹងទៅអ្នកស្រុកគាត់គិតជ្រះសានឹងលោកគេធ្វើអញ្ចឹងដល់អញ្ចឹងទៅគាត់ជួបលោកផ្សេងៗទៀតដែលអ្នកមានស្រីហ្នឹងសរសើរលោកធ្វើបន់ធ្វើទៀនទៅចៃបួនដល់លោកដល់សេចក្តីជ្រះសាតែតើតាមទូអស់សបើអញ្ចឹងទៅអានេះនិយាយពីរឿងចិត្តណាគេនិយាយពីរឿងចិត្តតែរឿងក្នុងចំណុចតែដែលខ្ញុំកណៃបាទនឹកឃើញហើយក៏សំដែងទៅធ្វើឆ្លាប់សំដែងដែរហើយប្រហែលថានឹកឃើញសំដែងទៀតទេតែនឹងចង់បញ្ជាក់មកដល់រឿងមេរនិមិត្តក្នុងជីវិតយើងរាល់ថ្ងៃនេះផងដែរអត់មានទេបបមានណាមកនិមិត្តអីទេអានឹងជា less មេរនិមិត្តអានឹងគ្រាន់តែខ្លីៗទេណាកណាទុនចាស់អធិប្បាយហេតុក្តីដល់ជួនព្រះអង្គញាតិញោមទេអត់មានតាមានទូសីមេណាមកនិមិត្តអ្វីឲ្យយើងស្រឡាញ់ឲ្យយើងស្អប់ឲ្យយើងជ្រះថ្លាទេតែជាលក្ខមេនឹងវានិមិត្តនិមិត្តមនុស្សដែលឲ្យយើងស្រឡាញ់អ្វីឲ្យយើងចូលចិត្តនិមិត្តមនុស្សឲ្យយើងស្អប់ឲ្យយើងទទូចឲ្យយើងចំណែនឲ្យយើងទៀតទៀតណាមេនិមិត្តទេណាហើយនិមិត្តអ្វីឲ្យយើងជ្រះថ្លាឬនិមិត្តគឺទៅជាអារម្មណ៍បញ្ញត្តិទេណាគឺតែជាអារម្មណ៍បញ្ញត្តិបើថាយើងមានការខឹងក្រោតឬក៏ស្រឡាញ់ស្អប់ស្អប់ក៏ជាអកុសលឬអកុសលហើយតែបើថាអាចជាកុសលបានយ៉ាងណាយ៉ាងណាទោះបីមិនមែនប្រព្រឹត្តទៅនៅក្នុងអរិយមេអង្គ8ក៏ជាកុសលណាស់កាមាវចរៈនឹងអញ្ចឹងទៅប៉ុណ្ណឹងរឿងនេះវាជារឿងផ្លូវចិត្តតែត្រូវឲ្យយល់ពីពាក្យថាមេរនិមិត្តណាមេរនិមិត្តទាំងមេរនិមិត្តគឺជាលក្ខណៈទាំងនិមិត្តឲ្យយើងសម្គាល់មានក្រហមមានបព្វជិតមានកូនចៅជាយាស្វាមីត្រាប់សម្បត្តិអ្នកប្រាក់លុយកាក់អីហ្នឹងគឺលក្ខណៈនិមិត្តឲ្យយើងសម្គាល់ឃើញថារបស់នឹងរបស់នោះមានអញ្ចឹងមាននៅក្នុងអំណាចនៃចិត្តភៈទីលេសណាឬក៏ថាលោកភៈទីលេសអូបាទានអីហ្នឹងវានិមិត្តរបស់ទាំងអស់ហ្នឹងតែហ្នឹងអញ្ចឹងថ្ងៃនៅក្នុងសេចក្តីនេះច្រើនតែបញ្ជាក់អំពីរឿងឧបឆេតកកម្មណាដែលចូលមកកាត់ក្តាប់នេះទៅប្រព្រឹត្តទៅក្នុងការឲ្យផល3យ៉ាងណារំលឹកដល់ទៀត1ចូលមកកាត់ក្តាប់ហើយបើកឱកាសឲ្យដល់កម្មដទៃឲ្យផលណាដូចជាបាទពលិតាអីអញ្ចឹងទី2ចូលមកកាត់ក្តាប់ហើយខ្លួនឯងក៏មិនបានឲ្យផលមិនបានបើកឱកាសអីឲ្យកម្មដទៃឲ្យផលទេក៏ប្រតិទានទៅដូចជាព្រះមហាមុខលានជាដើមទី3ចូលមកកាត់ក្តាប់ហើយឲ្យផលដល់ខ្លួនឯងនឹងទៀតអាហ្នឹងមានច្រើនទៀតនឹងអានេះនិយាយពីរឿងដែលត្រូវស្លាប់ដោយឧបឆេតកកម្មនោះអាហ្នឹងរឿងបាត់បង់អាយុជីវិតហើយរឿងស្លាប់យ៉ាងទៀតស្លាប់ទៅឈ្មោះពេលឈ្មោះនេះគេនិយាយសម្រាប់រស់ហ្នឹងទេអាហ្នឹងគេឈ្មោះល្អ
ល្អហើយល្អសពល្អគ្រប់ទៅណាមកណាក៏ល្អរស់ទទួលទានអីក៏ល្អធ្វើកិច្ចការងារអីក៏ល្អរស់នៅហ្នឹងក៏ល្អតកូនតចៃតែរឿងឈ្មោះល្អហ្នឹងហើយកាលណាបើយើងខូចគេឈ្មោះទៅតែហ្នឹងវាខូចសពខូចគ្រប់ណាទៀតណាខូចសពខូចគ្រប់ខូចតកូនតចៃអានឹងហើយបានថាយើងក៏ត្រូវចិត្តគូទាំងមិនមែនយកជាសំខាន់អីត្រង់គេឈ្មោះល្អជាទិសដៅនៃជីវិតទេប៉ុន្តែនេះវាជាកម្លាំងចិត្តកាលណាបើយើងធ្វើល្អទៅមានឈ្មោះល្អទៅក៏ជាកម្លាំងចិត្តសម្រាប់ឲ្យយើងប្រព្រឹត្តល្អជាបន្តទៅទៀតទៅព្រោះអីព្រោះយើងនៅជាជោអញ្ចឹងទៅក៏ចេះតែយកមកជាឧបករណ៍សម្រាប់ធ្វើសេចក្តីល្អតាមដែលយើងចូលនឹងខ្លះទៅកុំឲ្យតែយើងចូលទៅធ្វើបាបយើងចូលទៅល្អពេលណាមួយយើងឈប់ចូលទៅវារួចខ្លួនណាសេចក្តីល្អនោះមានឧបការៈគុណអញ្ចឹងណាមិនដូចអញ្ចឹងទោះជាយ៉ាងណាក៏ដោយគេឈ្មោះល្អហ្នឹងគឺថាជាប្រយោជន៍ដល់កូនដល់ចៅជួយដល់ទឹកចិត្តម៉ែឪដោយជាប្រគុណម្ចាស់ចូលមកកាន់ឈ្មោះបុស្សបត្តិចិត្តជាបត្តិចិត្តល្អមានគុណសម្បត្តិជាឧបការៈដល់ពុទ្ធបរិស័ទបានចឹងទៅមានដាវិដាគាត់សប្បាយចិត្តដូចជាជូនដំណើរគាត់ទៅកាន់ស្ថានទូអញ្ចឹងណាមិនហើយយ៉ាងទៀតរឿងចេះឈ្មោះល្អទាំងលើប្រសូតចេញមកអំពីអំពើល្អយើងបានធ្វើប្រសិនបើយើងត្រូវបាត់បង់នៅជ័យឈ្មោះដោយសារការខុសសង្គមដោយសេចក្តីប្រមាថបេះប្រហែសរបស់យើងវាមិនងាយអីដើម្បីឲ្យយើងមានទឹកចិត្តធ្វើល្អសារជាថ្មីទេមិនងាយទេមកខុសជ័យឈ្មោះទៅវាបាក់ទឹកចិត្តបណ្ដោយខ្លួនប្រព្រឹត្តអាក្រក់ទៅតែម្ដងក៏មានដែររឿងចិត្តជាលោកទេនៅជាបឋមជនណាវាប្រែប្រួលទៅអញ្ចឹងបានថារឿងការគ្រប់គ្រងចិត្តហើយរកាចិត្តនេះវាត្រូវអាស្រ័យជំនួយសត្វគ្រប់ទាំងអស់ទាំងសតិបញ្ញាស្មារតីទាំងសេចក្ដីល្អទាំងចិត្តស្មោះជាជំនួយជួយដល់ការរកាចិត្តនឹងហើយចិត្តស្មោះនឹងមានប្រយោជន៍ច្រើនយ៉ាងតទៅទៀតណាមានប្រយោជន៍ព្រោះរឿងឈ្មោះដែលកើតចេញពីសេចក្តីល្អទាំងណាមានប្រយោជន៍ធ្វើឲ្យអ្នកដទៃនឹងឯងយកចិត្តទុកដាក់ក្នុងអំពើល្អដែលយើងធ្វើក្នុងការងារក្នុងពាក្យសម្ដីក្នុងអ្វីដែលយើងមាននោះហើយអ្វីដែលយើងមាននឹងដែលបរិសុទ្ធទៅគឺចិត្តទៅជាសេចក្តីល្អតាមណាបើអ្នកដទៃយកចិត្តទុកដាក់ហើយនឹងវាបានជាប្រយោជន៍ដល់អ្នកដទៃទោះបីយើងឆ្លាប់ទៅក៏ដូចជាសម្ពុតតាមទឹកផុសអញ្ចឹងតែមិនមែនយកទៅជក់ជើងទេសម្ដីចាស់ក៏ដោយគឺយកទៅរុំតែមនីរតនវត្ថុនោះណាហ្នឹងរឿងមនុស្សល្អអ្ហ៎បែកឆ្លាប់ទៅនៃគេឈ្មោះល្អដូចជាសម្ពុតការទឹកផោះណានឹងចាំតែដូច្នេះ
មុននឹងយើងប្រព្រឹត្តធ្វើនៅអំពើអ្វីអ្វីយើងកំគិតតែរឿងខ្លួនយើងឬកំគិតចេះតែកក់គុណកិលេសក្នុងចិត្តសន្តានណាយើងត្រូវគិតបងប្អូនញាតិមិត្តឪពុកម្ដាយយើងតែគាត់ខូចចិត្តប៉ុណ្ណាទៅនៅពេលដែលយើងបាត់បង់នៅចិត្តយុះគេឈ្មោះធ្លាក់ចុះនៅសេចក្តីល្អម៉ែអើគាត់ខូចចិត្តណាស់ព្រោះគាត់សង្ឃឹមតាំងពីយើងនៅក្នុងពោះថាគាត់នឹងរីករាយជាមួយកូនគាត់ដែលជាមនុស្សល្អដែលជាកូនល្អហើយដល់ទៅវាខកបំណងខកសង្ឃឹមខកចិត្តអានឹងត្រូវកើតទុកចឹងត្រូវកើតទុកព្រមត្រង់ចឹងយើងជាកូនតែត្រូវតែជួយចិញ្ចឹមទឹកចិត្តមាតាបិតាមើលទឹកចិត្តនេះសំខាន់ណាស់ព្រមយើងនិយាយទៅទឹកចិត្តឬក៏ជាកម្លាំងចិត្តហ្នឹងសំខាន់ណាស់មនុស្សយើងត្រូវតែមានទឹកចិត្តណាត្រូវតែមានទឹកចិត្តធ្វើកិច្ចការងារអីកុំគិតតែរឿងលុយត្រូវធ្វើដោយទឹកចិត្តណាពួកម៉ៅហ៊ូពេលអីដែលយើងអាចធ្វើបានដើម្បីឲ្យការងារនឹងល្អក៏ធ្វើទៅអាហ្នឹងបើយើងទៅធ្វើការក្នុងក្រសួងឬក៏ធ្វើការទីឈ្នួលអីគេហ្នឹងយើងក៏មិនចិត្តតែគិតថាល្មមណាមនឹងប្រាក់ខែឬប្រាក់ឈ្នួលហ្នឹងធ្វើប៉ុណ្ណឹងបានណាអាហ្នឹងហៅថាមនុស្សយើងអត់ចិត្តចិត្តណាចឹងយើងចឹងទៅការងារវាអត់បានល្អណាស់ដល់អត់បានល្អអញ្ចឹងអ្វីដែលជាសេចក្តីល្អផ្សេងផ្សេងទៀតក៏វាអត់កើតមកតាមដែរអញ្ចឹងបានថាមនុស្សយើងត្រូវតែមានទឹកចិត្តធ្វើកិច្ចការងារណាជួយអ្នកដទៃអីអីនឹងជួយដោយទឹកចិត្តទៅចឹងហ្នឹងរហូតដល់តែញាតិមិត្តអីអ្នកដទៃអីផ្សេងផ្សេងគេដឹងទឹកចិត្តណាតែមនុស្សយើងសំខាន់ណាគេគេណាកាលណាគេយល់ចិត្តគេយល់ចិត្តតែយើងនឹងជាមនុស្សល្អមនុស្សគួរឲ្យស្រឡាញ់មនុស្សដែលគួរឲ្យរាប់អានជាមនុស្សដែលមិនមានមេយាលក្ខពុតឬក៏ពុតបាត់អីយ៉ាងណាទេគឺគេចូលចិត្តណាសំខាន់យើងត្រូវធ្វើឲ្យគេយល់ចិត្តយើងថាជាមនុស្សល្អមានទឹកចិត្តចិត្តប្រកបសំខាន់ណាយើងរស់នៅកូនចៅទាំងត្រូវឲ្យមានទឹកចិត្តកំគិតទៅរឿងលុយទាំងកំគិតធ្វើការអីអីចង់តែបានប្រាក់ទឹកចិត្តនេះសំខាន់ជាងប្រាប់សម្បត្តិទាំងទឹកចិត្តនេះទោះបីនៅពេលដែលយើងធ្វើទៅព្រាមព្រាមនឹងគោះម៉ោងគោះពេលអីដើម្បីឲ្យការងារបានសម្រេចដើម្បីឲ្យការងារបានល្អពេលហ្នឹងយើងមិនតាមតាមប្រយោជន៍អីក៏ពិតមែនឬអ្នកដទៃគេអាចថាយើងនឹងរងងឆ្លូតឆ្លាប់អីអញ្ចឹងក៏ពិតមែនក៏ប៉ុន្តែទីបំផុតតែយើងនឹងបានឃើញប្រយោជន៍ឃើញអានិសង្ឃពីការដែលយើងមានទឹកចិត្តទាំងឃើញច្បាស់ត្រង់ដែលថាយើងរស់នៅជាមួយនឹងអ្នកដទៃបានទទួលនៅសេចក្តីគោរពរាប់អានពីអ្នកដទៃនឹងយ៉ាងណាយ៉ាងណាមានកិច្ចការងារអីអីអ្នកដទៃហើយយើងឲ្យទៅធ្វើយើងមិនចេះខ្វះការងារធ្វើទេណាហ្នឹងហើយសេចក្តីល្អផ្សេងផ្សេងទៀតនឹងមកតាមយើងហើយនេះបើនិយាយតែដល់រឿងទឹកចិត្តដែលយើងត្រូវរស់ក្នុងជីវិតយើងណាមានបទពិចារណាល្អិតល្អន់ច្រើនណាស់ក្នុងជីវិតនេះខ្ញុំកណ្ដាលសម្បត្តិបានចងក្រងសិទ្ធិជាសិទ្ធិពាក្យម៉ែពាក្យអីទូលៀនព្រៀងបដៃកូននឹង
ណាដែលកំពុងប្រឹងប្រែងក្នុងវសានេះណាមានចម្រើនទៅនៅក្នុងជីវិតតែត្រូវរស់នៅចេះត្រែងចិត្តអ្នកដទៃរស់នៅត្រូវយល់ទឹកចិត្តម៉ែឪយ៉ាងណាយ៉ាងណារៀបចំប្រទេសបានល្អហើយបានដូចជាសិស្សកូនអ្នកឪពុកឬសិស្សម៉ែឲ្យមានចម្រើនទៅជានឹងបន្តិចទៅទៀតតែអញ្ចឹងប៉ុណ្ណឹងចុះខ្ញុំកណាខ្ញុំបានសម្ដែងប្រធានប៉ុណ្ណឹងដំបូងសំរុំដល់ពេលវេលាសូមអធិស្ឋាន។